អដ្ឋកថាសាបទិយថជាដអ្នកមានបរវារច្រើនជា THOM បានព្រះសាសនាការប្រថាមនៅក្នុងឯវត្តវេលវ័នទ្រង់ប្រារព្ធព្រះទេវតព្រះទេវតញャងព្រះបាទអជាសត្រូវឲ្យជ្រះថ្លាហើយក៏មិនអាចនឹងធ្វើលៀបសការៈដែលកើតឡើងហើយឲ្យតាំងនៅបានយូរលៀបសការៈរបស់ព្រះទេវតបានអស់ទៅតាំងតេអំពីក្រេដោយបានឃើញបដិហាមុនក្នុងការដែលលេងដំរីនីឡាគិរី ក្រោយមកមួយថ្ងៃពិភពទាំងឡាយបានប្រជុំសន្តានាគ្នាក្នុងធម្មសភាថាអវាសាលទាំងឡាយព្រះទេវតតញាងលៀបសក្ការៈឲ្យកើតឡើងហើយក៏មិនអាចឲ្យតាំងនៅបានយូពេលនោះផងដែរព្រះបរមសាស្តាស្ដាច់ជាងមកក៏ត្រាស់សួរថាមន ೀಯ ពិភពទាំងឡាយពួកអ្នកសន្តានាគ្នាដោយរឿងអ្វីការដែលពិភពទាំងឡាយក្រាបទូលស្វាយហើយតើព្រះអង្គត្រាស់ថាពិភពទាំងឡាយ តែបតមិនមិនធ្វើលៀបសការៈដែលកើ u ដល់ខ្លួនឲ្យអស់ទៅតែក្នុងការនេះប៉ុណ្ណោះទេសំបីកាលមុនក៏បានធ្វើលៀបសការៈឲ្យអស់ទៅហើយដូចគ្នាដូច្នោះហើយតើព្រះអង្គនាំរឿងនៅក្នុងអតីតកមកត្រាស់ដំណាលក្នុងអតីតកាលការព្រះបាទព្រមតតស ாய் រិច្ចសម្បត្តិនៅក្នុងនគរពរិណស័យព្រះពោធិសត្វបានជាបរោហ្ម hat របស់ព្រះអង្គជាអ្នករៀនចប់ត្រៃវេទនិងសាសាស18ប្រការដឹងនៅបថវី ជ័យមុនដាល់ហៅថាបៈថវីជ័យមុននោះគឺមុនត្រឡប់ចិត្តឲ្យវង្វេងថ្ងៃមួយព្រះបរមពោធិសត្វកើតថានឹងស្វាធ្ង័យមុននោះ ເຕີບអង្គុយធ្វើការស្វាតជាយមុនលើថ្មដាត្រង់ទីទួលមួយកន្លែងបានន័យថាមុននោះអ្នកដែលមានចិត្តរបោលมันអាចនឹងឲ្យសម្រេចបានព្រោះដូច្នោះបុរោហិតនោះເຕើបស្វាតជាយក្នុងទីនោះដូច្នោះក្នុងវេលាដែលបុរោហិតធ្វើការស្វាតជាយមានជាចោតមួយក្បាលដេកនៅក្នុងប្រងមួយបានលើមុននោះដូចនេះក៏បានទន្ទិញរហូតជំនាញបានលើថាជាចោតនោះក្នុងអតីតភាពអតីតកន្លងមក បានព្រានម្នាក់ដែលស្តតជំនាញក្នុងបតអ្វីចៃយមននោះព្រះបរមពោធិសត្វធ្វើការស្វាត់ជ័យក្រោកឡើងបោលថាមុនរបស់យើងនេះជំនាញហើយណចចកក៏បានចេញអំពីប្រងនោះបោលថាណៃព្រានដ៏ចម្រើនមុននេះស្តតជំនាញដល់ខ្ញុំក្រៃលែងជាងលោកទៅទៀត បានដូច្នេះយើងឃើញថាចចកក្រាន់តែបានលឺមុនរបស់ព្រះបរមពោធិសត្វវាគិតថាវាគិតថាមុននេះវាចេះស្ទាត់ចំណាញជាងព្រះបរមពោធិសត្វទៅទៀតដូច្នោះហើយចចកនោះក៏រត់ជិះចាញ់ទៅព្រះបរមពោធិសត្វគិតថាចចកនេះនឹងធ្វើអកុសលរដ្ឋមទៅបានស្រែកថាចាប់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 ហើយក៏ដេញតាមបានបន្តិចទៅចចកក៏បានគេចចូលព្រៃទៅបាត់ ចចកនោះទៅខំមេចចកមួយក្បាលកាលដែលមេចចកសួរថាអ្វីនេះចចកនោះក៏ពោលថានាងស្គាល់យើងឬក៏មិនស្គាល់មេចចកក៏តបថាស្គាល់ណាស់ចចកនោះក៏រៀបបថអ្វីជាយមុនបងក្រាបមេចចកជារឿយៗຕົកនៅក្នុងអំណាចសัตว์ជើងបួនមានដម្រីសេះសង្ក្លាទុនសាយគ្រុកនិងមរឹកជាដើមទាំងអស់ຕົកនៅក្នុងសំណាក់របស់ខ្លួនហើយបានតាំងខ្លួនជាស្ដេចសัตว์ឈ្មោះថាសັບតិធៈ ចចកក៏បានតាំងមេចចកមួយក្បាលជាស្ដាច់ចចកញីស្ដាច់ចចកសាប់ថាវៈឲ្យរេជស័យឈលលើខ្នងដំរី២ក្បាលស្ដាច់ចចកអង្គុយលើខ្នងរេជស័យជាមួយនឹងមេចចកដែលជាស្ដាច់ចចកញីរាប់ដោយយុះដដ៏ធំស្ដាច់ចចកស្រវឹងដោយយុះដដ៏ធំនោះក៏កើតមានិកិច្ចដណ្ដើមរេជសម្បត្តិក្រុងព្រះនេសីហែហោមទៅដោយសតចតុបាទទាំងពួងលើគ្និទៅឡောင်ពតក្រុងព្រះនេសី បាទដូច្នោះយើងឃើញថាចចកវាចេះមុនពីព្រះបរមពោធិសត្វអញ្ចឹងគឺវាអាចឲ្យគ្រប់ក្រងសัตว์ជើង4ទាំងឡាយបានដូច្នោះវាលោបលွົນបន្ថែមទៀតវាគិតថានឹងទៅឡោមពတ်ក្រងពរិណស័យចចកនោះមានបរិវារដល់ទៅ12យោជស្ដេចចចកបានឈូនៅទីមិនងាយក៏បញ្ជូនសារទៅឲ្យព្រះរាជាថាចូលប្រគល់រីកសម្បត្តិឲ្យយើងឬមួយក៏ចង់ច្បាំង អ្នកក្រុងភេរិន័យក៏នាំគ្នាតក់ស្លុតភ័យខ្លាចក៏បាត់ទ្រឿព្រះនគរព្រះបរមពោធិសត្វចូលទៅកោព្រះរាជាក៏បានក្រាបទូលថាបបិទ្ធមហារាជសូមព្រះអង្គគំខ្លាចការតស៊ូច្បាំងជាមួយនឹងចចកសព្ទធិវៈនោះវាជាភេរៈរបស់ខ្ញុំហើយព្រះអង្គលើកលែងតែខ្ញុំព្រះអង្គចេញនោះទេមិនមានបុគ្គលដទៃនឹងអាចច្បាំងជាមួយនឹងវាបានទេ ព្រះបរមពុទ្ធិស័តបានលួងលោមព្រះរិជាហើយនឹងអ្នកនគរក៏បានកឹកថាស្ដេចជចកធ្វើម្ដេចតើបចង់ដណ្ដើមរាជសម្បត្តិយើងនឹងសួរវីើតើបឡើងកាន់ពោមនៅទ្វារក្រុងសួរថាណែសម្ឡាញ់អើយអ្នកធ្វើប្រកាណាតើបដណ្ដើមរាជសម្បត្តិនេះបានជចកនោះក៏ឆ្លើយថាយើងនឹងឲ្យរាជស័យបលើនៅស័យឆានៀតធ្វើឲ្យមហាជនភ័យខ្លាចដោយសំលេងហើយនឹងដណ្ដើមយករាជសម្បត្តិ ព្រះបរមពោធិសត្វបានដឹងថាមានឧបាយដោះស្រាយតើបកចោចអំពីព ोम ឲ្យដាវវីយស្គរប្រកាសថាអ្នកក្រុងពរិនិស័យទាំងអស់១២យោជជើយកមកសើចស ндай ជរីជាមិះបិត្រជិះរបស់ខ្លួននិងរបស់សត្វជើង៤ទាំងអស់សូម្បីតែសត្វឆ្មាមិនឲ្យបានលឺសំឡេងរបស់អ្នកដតីព្រះអង្គនោះព្រះបរមពោធិសត្វឡើងកាន់ព ोम ស្រាយទៀតថាចចកស្ដាច់ចចកសួរថា មានអវ័យព្រាមព្រះបរមពោធិសតពលថាអ្នកនឹងធ្វើយ៉ាងណាទៀតតើបដណ្ដាមយករាជសម្បត្តិនេះបានចចកក៏បានឆ្លើយថាខ្ញុំនឹងឲ្យរាជស័យបន្លឺស័យហៈនេះឲ្យពួកមនុស្សភ័យខ្លាចឲ្យដល់នៅសេចក្តីស្លាប់ហើយនឹងដណ្ដាមយករាជសម្បត្តិ ព្រះបរមពោធិសត្វពលថាអ្នកមិនអាចឲ្យរាជសិ័យបានលើសសេចក្តីណានបានឡើយព្រោះកេសោរាជសិ័យមានជើងមុខនិងជើងក្រោយក្រហមស្អាតបរិបូរដោយចិត្តនឹងមិនធ្វើតាមពីយៈរបស់ចចកចាស់ដោយជាអ្នកនោះទេចចកដែលជាសត្វក្អែងកាងដោយមានអ្នកនោះក៏បានពលថារាជសិ័យទាំងឡាយរាជសិ័យដតីស្ងៀមចោះយើងអង្គុយលើខ្នងរាជសិ័យណានឹងឲ្យរាជសិ័យនោះបានលើសសម្ឡេង ព្រះបរមពោធិសត្វក៏ពោលថាបើដូច្នោះចូលឲ្យបញ្ចេញសំលេងចុះបើអាចស្ដាច់ចុះទៅបឲ្យសញ្ញាដល់ជើងដល់រិជស័យដែលខ្លួនអង្គុយលើខ្នងថាចូលបញ្លើសំលេងចូលបញ្លើសំលេងរិជស័យនោះទៅផ្ទားមាត់បញ្លើសេចក្តានិតលើពោងដំរីបីដងដែលមិនធ្លាប់បញ្ចេញសំលេងមកឡើយ ដំរីទាំងឡាយភ័យតក់ស្លុតរលាស់ទៅចោលឲ្យធ្លាក់ទៅនៅក្រោមជើងយកជើងចន្ទចោតនោះឲ្យបែកជាចំណែកទៅសត្វចោតនោះដាល់នៅសិកដីស្លាប់នៅក្នុងទីនោះឯងដំរីទាំងនោះបានលើកសម្លេងរែករសាច់ហើយក៏ភ័យខ្លាចសិកដីស្លាប់เติបរត់ចាន់ជុលគ្នាស្លាប់នៅក្នុងទីនោះឯង សត្វជើង4ទាំងអស់សំបីដ섯មានមរិទ្ធនឹងគ្រូជាដើមមានតនសាយនិងឆ្មាជាទីបំផុតលើកលែងតែរាជសិ័យទាំងຫຼາຍចេញបានដល់នៅសិកដីស្លាប់នៅក្នុងទីនោះឯងអញ្ចឹងសត្វ12យោជនោះគឺងាប់ទាំងអស់ហើយនៅសល់តែរាជសិ័យបំណងរាជសិ័យទាំងຫຼາຍក៏រត់ចូលព្រៃបាត់ទៅគ្រាន់តែគំនោសាកសពសត្វនោះក៏ដល់ទៅ12យោជព្រះបរមពុទ្ធិស័ត ច -se ោលអំពីពមហើយក៏បាក់ទ្វារនគរឲ្យវិយស្កូប្រកាសទូទាំងព្រះនគរថាអ្នកក្រុងទាំងឡាយចូលយកមកសៅដើម្បីចុកត្រជារបស់ខ្លួនចាញ់បើមានសេចក្តីត្រូវការស្អាច អ្នកទាំងឡាយចូលទៅយកជាជូនយកទៅមនុស្សទាំងឡាយក៏បានបរិភោគសាច់សត្វទាំងអស់នោះនៅសេះសល់ក៏ឆ្លៀតបានធ្វើជាសាច់ងៀតផងដែរក៏បាននិយាយគ្នាថាបានលើថាការដែលធ្វើសាច់ងៀតបានកើតឡើងតាំងពីកាលនោះឯងបាទដូច្នេះប្រវត្តិនៃការធ្វើសាច់ងៀតគឺកើតនៅពេលក្រៀននោះឯងបាទព្រះបរមសាស្តាទ្រង់នាំព្រះធម្មទេសនានៅមកហើយក៏ទ្រង់ត្រាស់នៅព োল គីថានិថា ចចករឹងត្អឹងដោយមានអ្នកមានសេចក្តីត្រូវការដោយបរិវារបានសម្ bracht ដល់សម្បត្តិដ៏ធំបានជាស្ដាច់នៃសัตว์មានចង្កោមទាំងពួងយ៉ាងណាក្នុងពួកមនុស្សជំនាន់មានបរិវារច្រើនជំនោះឈ្មោះថាជាធំក្នុងបរិវារទាំងនោះដូចជាចោបានជាធំជាងសัตว์មានចង្កោមដូច្នោះក្នុងບັນដាបតនោះបានបញ្យលថាចចករឹងត្អឹងដោយមានអ្នកដែលកើតឡើងប្រោះអាស្រ័យបរិវារ ពាក្យដែលថាជននោះឈ្មោះថាជាធំក្នុងបរិវារទាំងនោះបានសិកដីថាបុរស់អ្នកដាល់ប្រមដោយបរិវារនោះឈ្មោះថាជាធំក្នុងបរិវារទាំងនោះពាក្យថាដូចចចាជាធំជាងសັດមានចង្កូមដូច្នោះគឺបានសិកដីថាជាធំដូចចចាដែលបានជាធំជាងសັດមានចង្កូមដូច្នោះពេលនោះគេដាល់នៅសិកដីប្រមាថក៏រំលែងដល់នៅសិកដីវិនាសព្រោះអាស្រ័យបរិវារនោះដូចចចានោះឯង បានដូច្នេះឃើញថារឿងនេះជាចោតត្រូវបានវិនិច្ឆ័យក៏ព្រោះតែមានបរិវារច្រើននោះឯងព្រោះតែវាបានរៀនមុនចេះស្ទាត់ចំណាញពីព្រះបរមពុតិសាទក៏ប៉ុន្តែដោយសារតែចិត្តរបស់វាលោបលុននិងសេចក្តីរឹងត្អឹងដូច្នោះចោតនៅក្នុងក្រីនោះបានមកជាទេវតាព្រះរាជាបានមកជាព្រះសារៃបុតចំណាយឯបរោហັດគឺតថាគតនេះឯង